បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលជាអ្នកឆ្លាញ់វិស័យចិញ្ចឹមសត្វតិកម្មបាទនេះសបុកនៅជាន់ក្រោមបងប្អូនណាជាន់ក្រោមខ្ញុំល្អបងប្អូនណាបាទសបុកខ្ញុំល្អបាទជាន់ជាន់គឺច្រើនណាច្រើនណាស់បកគឺធំធំហ្នឹងធំមែនតើអូខេសម្រាប់បងប្អូនដែលចង់រៀនចិញ្ចឹមសត្វជាកម្មខ្ញុំមានវគ្គបណ្ដុះបណ្ដាលបងប្អូនណាបងប្អូនអាចមកចូលរៀនជាមួយខ្ញុំបានណាម្នាក់មកមើលដាំបងប្អូនណាដាំបងមកលើថ្ម